ែចង់ចែសផលហើយនឹងបងកានលោកគ្រូហើយនឹងលោកគ្រូចម្រុងមកលក្ខណៈថាខ្ញុំមាននឹងធានរៀងរៀងពពែពពូនណាអីពពែពពូនអត់តនពពែពពូនទេតែគាត់រៀងរៀងចាំចាំចឹងណាចាំចាំនេះចាំនោះចឹងណាទៅឥឡូវជាបរិក៏បានដែរអារបៀបថាឯងអង្គុយលេងបាញ់យាយក៏បានអឺ2 3នាក់នេះមកអារលាធ្វើមក lap ខាយអូនមកតាលេងបងអត់សង្សានឯងមែនគឺក៏ឪអនឯងអារបៀប lap ខាយ lap ខាយលក់លើលើឯងទ្រាំបានឯងងើបដាក់ដោយតើគេវាយទៀតហើយលឿនមែនអត់ដល់បានចេះឥឡូវទួត្រីខលហៅសង្សាបងមកទៅណាអត់មកទៅលេងទៅផោះទៅញ៉ៃថា2 3នេះធ្វើមកលេងខែបាទគ្រូឃើញចេះចាអូនអាចជួយមកអត់ទៅអត់ទៅខ្លាមិនខ្លាទេចាចាលោកគ្រូឃើញចេះអើអើណែក៏ត້ອງហៅណែយល់ចូលមកមុខចាស់ដល់ហើយអាមានតែស្ទៀវគេដាក់ម្ដាយបើងម្ដងធម្មតាអាស្ទៀវចិត្តពីខ្លាំងស្ទៀវស្ទៀវចឹងហ្នឹងគេស្វិតតារុកតាតានោះមានស្វិតណាអេចាំផងដឹងទៀតអឺមិនមែនដើរលេងមួយបងទៅអូនណាទ្រាំបានតោះឥឡូវកាប់នឹងខ្មោចក្រោយ